អ្នកវិទ្យាសាស្ត្រចិនបានធ្វើឲ្យមានការប្រសើរឡើងនៅជីជាតិដីដែលជោគជ័យនៅខេត្តហៃឡុងជាងភីអេសានប្រទេសចិនដោយវិធីបៃតងហៅថាការបញ្ចូលចំបើងក្នុងដីហើយការបញ្ចូលចំបើងនេះដែលសម្ដៅទៅលើការរុះរើនិងការពង្រីកចំបើងពីពេញដីស្រែបានស្ថិតនៅលើរបៀបវិរៈនៃការស្រាវជ្រាវសម្រាប់អាជ្ញាធរកសិកម្មនិងអ្នកវិទ្យាសាស្ត្រនៅតំបន់នៃខេត្តហៃឡុងជាងបន្ទាប់ពីការស្រាវជ្រាវអរិយៈពេលជាច្រើនឆ្នាំអ្នកវិទ្យាសា
ីវៈបច្ចេកវិទ្យាលោកជីនលីអ៊ីនប្រធានមន្ទីរពិសោធន៍នៅកសិដ្ឋានផ្កាយ7បាននិយាយថាយើងបានរកឃើញកម្រិតសារធាតុសរីរាង្គរបស់ដីកំពុងកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំដោយការកើនឡើងនៃមាតិកាសរីរាង្គនេះគឺភាគច្រើនដោយសារតែការលើកកម្ពស់យ៉ាងខ្លាំងនៃកសិដ្ឋានក្នុងការបញ្ចូលចំបើងទៅក្នុងដីស្រែវិញលោកជាងហៅអនុប្រធានមន្ទីរពិសោធន៍នៅកសិដ្ឋានផ្កាយ7ក៏មានប្រសាសន៍ផងដែរថាការរួមបញ្ចូលគ្នារវាងម៉ាស៊ីនប្រពៃណីនិងបច្ចេកវិទ្យាថ្មីកំពុងដំណើរការនេះយើងបានដំឡើងនូវឧបករណ៍ជាច្រើននៅខាងក្រោយម៉ាស៊ីនច្រូតកាត់ដើម្បីបាចនិងពង្រាយពីពេញវាលស្រែនិងបង្វែរដីឲ្យបានល្អជាងមុនជាមួយនឹងការប្រើប្រាស់ជីជាតិនិងប្រព័ន្ធធារាសាស្ត្រក្នុងវិស័យកសិកម្មវិទ្យាពីទស្សនវិជ្ជានៃការអនុវត្តជីវបច្ចេកវិទ្យាដែលជាសំណុំគំរូបច្ចេកទេសសម្រាប់ការដាក់បញ្ចូលចំបើងត្រូវបានបង្កើតឡើងចំបើងដែលត្រូវបានគេកាត់ចោលបានបង្កើនជីជាតិដីខណៈនៅពេលដែលមានការកាត់បន្ថយការប្រើប្រាស់ជីគីមីបច្ចុប្បន្នមានប្រមាណ 97% នៃចំបើងដែលបានមកពីផលិតកម្មកសិកម្មត្រូវបានប្រែក្លាយជាជីតាមរយៈដំណើរការនៃការដាក់បញ្ចូលចំបើងនៅទូទាំងតំបន់លោកយ៉ាងស៊ូជឺប្រធានមន្ទីរអភិវឌ្ឍកសិកម្មបានមានប្រសាសន៍ថាទិន្នផលក្នុងមួយមូលប្រហែល 0.067 ហិកតាបានកើនឡើងជិត30គីឡូក្រាមលើពីនេះទៅទៀតការដាក់បញ្ចូលចំបើងនេះក៏បានបង្កើនសារធាតុសរីរាង្គដីផ្ទាល់ដែលជួយសម្រួលដល់ការកែលម្អគុណភាពអាហារផងដែរ